វណ្ណេតសុវណ្ណភូមិមានលក់ដីលោទទួលបានប្លង់រឹងឆក់កបោបានលុយ 30,000 ដុល្លាររត់អត់រួចយីអាចោលនេះភ្លើមែនវ៉ៃចិត្តចូលឆ្នាំហើយកុំអីបានលុយចុះលុយចាយចូលឆ្នាំស្រេចតែអត់ទេអំពើអាក្រក់អត់រត់រួចពីសំណាញ់ច្បាប់ដាច់ខាតបាទកុកគឺភ្លេចជុងបានប៉ុន្តែជុងមិនភ្លេចកុកទេច្បាប់គឺជាអ្នកដែលខ្លាំងបំផុតទៅតាមចាប់អ្នកឯងយកមកដាក់គុកបានបាទជនសង្ស័យចំនួន2នាក់បានជិះម៉ូតូធ្វើសកម្មភាពឆក់កបោកលុយពីស្ត្រីជនជាតិចិនម្នាក់បានសម្រេចហើយព្យាយាមជិះគេចខ្លួនតែត្រូវបានកម្លាំងអន្តរាគមន៍ល្បាតឃើញដេញចាប់បានភ្លាមភ្លាមហេតុការណ៍នេះបានកើតឡើងកាលពីម៉ោងទី10បាទនឹង30នាទីយប់ថ្ងៃទី10ខែមករាឆ្នាំ2019ត្រង់ចំណុចមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីស្ថិតក្រោមស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យជនសង្ស័យទី1ឈ្មោះលឹមលៀងហេងភេទប្រុសអាយុ17ឆ្នាំមុខរបរមិនពិតប្រកបរស់នៅភូមិថ្មគោលសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យទី2ឈ្មោះជាងសីភេទប្រុសអាយុ15ឆ្នាំស្នាក់នៅក្បែរសាលាគោកបញ្ជាន់ភូមិចំចៅទី2សង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យមានទីលំនៅកំភូមិកំណើតឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាលចំណែកជនរងគ្រោះឈ្មោះសេងឈុនភេទស្រីអាយុ42ឆ្នាំជាជនជាតិចិនដីគោកបាទតាមសាក់សីនៅកន្លែងកើតហេតុបានឲ្យដឹងថាពេលកើតហេតុជនរងគ្រោះបានចុះពីលើសន្តាគារដើរលេងតាមផ្លូវស្រាប់តែឃើញគេកំពុងធ្វើកម្មវិធីជប់លៀងក៏ទាញទូរស័ព្ទថតលេងភ្លាមៗនោះលេចមុខជនសង្ស័យចំនួន2នាក់ជិះម៉ូតូម៉ាក់ឃ្លិចពណ៌ខ្មៅមិនមានស្លាកលេខមកធ្វើសកម្មភាពឆក់កបុកយួរពីដៃជនរងគ្រោះបានសម្រេចហើយព្យាយាមជិះគេចខ្លួនតែត្រូវបានកម្លាំងអន្តរាគមន៍ល្បាតឃើញក៏ដេញចាប់បានភ្លាមៗតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងនគរបាលអន្តរាគមន៍ពិសេសខណ្ឌពោធិ៍សែនជ័យប្រគល់ឲ្យទៅប៉ុស្តិ៍នគរបាលរដ្ឋបាលចោមចៅទី3ធ្វើការសាកសួរបន្តនិងបញ្ជូនទៅអធិការនគរបាលខណ្ឌដើម្បីចាត់ការតាមច្បាប់ចំណែកលុយសមត្ថកិច្ចប្រគល់ជូនទៅជនរងគ្រោះវិញហើយបាទអរគុណច្រើនដែលសមត្ថកិច្ចយើងរួចរាល់ធ្វើការបានតាន់ពេលវេលាហើយក៏មិនឲ្យបាក់មុខសមត្ថកិច្ចរបស់ខ្មែរយើងបាទចំពោះជនបរទេសដែលគាត់កាន់កបោកបាទលុយដើរលេងសบายចឹងទៅប៉ុន្តែត្រូវមានចោលឆក់ដែលយើងគិតថាវាជាប្រភេទមនុស្សអកតេមកមិនចេះគិតរកស៊ីបែរជាគិតតែដើរតែឆក់ចង់បានរបស់គេស្រាប់ស្រាប់ដោយមិនចេះរកបាទមនុស្សចេះបដាក់គុកយូរពិបាកដែរបាទបាទគួរតែកាត់លកជាបាទកាត់ម្រាមដៃឯណាជាចំណាំបាទដឹងថាអូអានេះលួចអូម្រាមដៃ1លួច5ដងដាច់ម្រាម5លែងហ៊ានលួចបាទបាទនៅសល់5ទៀតចប់មកបាទមានអីខ្វាមបាយស៊ីបាទនេះជារឿងមួយដែលថាយើងត្រូវតែគួរគិតពិចារណាទៅលើផ្លូវច្បាប់ដោយសារយើងមានការធូរលុងអណិតអសូរបាទឲ្យมันមានច្បាប់សម្រាប់មនុស្សនេះធ្វើឲ្យមនុស្សដែលរស់នៅស្រុកខ្មែរហ្នឹងគឺមានអំណួតខ្លាំងមែនតែនបាទហ៊ានធ្វើអ្វីហ្នឹងគឺកើតឡើងជ្រុលតែម្ដងជាពិសេសលួចឆក់ក្នុងប្លន់តែម្ដងបាទ